ព័ត៌មានបន្តនេះគឺតាមរយៈជំនួបរវាងអាយដាមនិតអត់សំហេញរដ្ឋមន្ត្រីក្រសួងកាងារជាមួយនឹងអាយកៈរដ្ឋទូតនៃសាធារណរដ្ឋកូរ៉េប្រចាំនៅកម្ពុជាក្រសួងកាងារបានបញ្ជាក់ថាទោះបីស្ថិតនៅក្នុងវិបត្តិកូវីដ-19យ៉ាងណាក៏ដោយភិគីកូរ៉េនៅតែព្រមទទួលយកពលករកម្ពុជាឲ្យធ្វើការនៅប្រទេសខ្លួនដោយសារនយោជកបញ្ជាក់និងសមត្ថភាពនិងភាពស្មោះត្រង់របស់ពលករកម្ពុជាដែលគិតមកទល់បច្ចុប្បន្ននេះ ចំនួននេះគឺធ្វើឡើងនៅព្រឹកថ្ងៃទី23ខែវិច្ឆិកាឆ្នាំ2020កន្លងទៅរវាងអាយដាមផាហឹងខ្យុងអាយកៈរដ្ឋទូតសាធារណរដ្ឋកូរ៉េប្រចាំកម្ពុជានិងអាយដាមមនិតអិតសំហេញរដ្ឋមន្ត្រីក្រសួងកាងារនិងបណ្ដុំបណ្ដាវិជ្ជាជីវៈដែលបានលើកឡើងពីវឌ្ឍនភាពលើវិស័យកាងារនិងបណ្ដុំបណ្ដាវិជ្ជាជីវៈនៅកម្ពុជាដែលកើតចេញពីទំនាក់ទំនងកិច្ចសហប្រតិបត្តិការល្អរវាងប្រទេសទាំងពីរតាំងពីភ្ជាប់ទំនាក់ទំនងការ
ួនឲ្យឈានដល់ជាង1500លានដុល្លារអាមេរិកខណៈទុនវិនិយោគមកពីកូរ៉េនៅកម្ពុជាមានតម្លៃជាង5000លានដុល្លារគិតមកដល់ពេលនេះនឹងបានធ្វើឲ្យកូរ៉េក្លាយជាប្រទេសទី2ក្នុងការវិនិយោគនៅកម្ពុជាពាក់ព័ន្ធទៅនឹងការបញ្ជូនទទួលពលករកម្ពុជាធ្វើការនៅប្រទេសកូរ៉េអាយដំបញ្ជាក់ថាបន្ទាប់ពីស្ថានភាព COVID-19 នៅប្រទេសកូរ៉េមានភាពធូរស្រាលដែលអាចទទួលយកកម្លាំងពលកម្មបរទេសបានកម្ពុជារំពឹងថានឹងក្លាយជាប្រទេសអាទិភាពមួយក្នុងចំណោមប្រទេសចំនួន15ផ្សេងទៀតដោយសារកម្ពុជាមានស្ថានភាព COVID ល្អប្រសើរមានជើងហោះហើរច្រើនជាការឆ្លើយតបឯកឧត្តមឯកអគ្គរដ្ឋទូតកូរ៉េបានលើកឡើងថានៅក្នុងឆ្នាំ2019ពលករកម្ពុជាមានចំនួនច្រើនជាងគេនៅក្នុងចំណោមពលករដែលធ្វើការនៅប្រទេសកូរ៉េហើយក្នុងដំណាក់កាល COVID-19 ឆ្នាំ2020នេះរដ្ឋាភិបាលកូរ៉េនៅតែអនុញ្ញាតទទួលពលករកម្ពុជាដដែលចំពោះមូលហេតុឯកឧត្តមបានបញ្ជាក់ថាដោយសារនយោជកមានការពេញចិត្តនឹងសមត្ថភាពខ្ពស់របស់ពលករកម្ពុជាមានភាពស្មោះត្រង់នឹងការងារនិងអនុវត្តតាមការណែនាំរបស់ផ្នែកសុខាភិបាលរាជរដ្ឋាភិបាលកូរ៉េបានយ៉ាងម៉ត់ចត់គិតចាប់ពីឆ្នាំ2007មកកម្ពុជាបានបញ្ជូនពលករសរុបគឺជាង 68,000 នាក់ឲ្យទៅធ្វើការនៅប្រទេសកូរ៉េដែលរួមមានវិស័យឧស្សាហកម្មកសិកម្មនិងសំណង់ដែលអនុញ្ញាតការងារគឺមានរយៈពេល4ឆ្នាំ10ខែខណៈដែលបច្ចុប្បន្នពលករកម្ពុជាកំពុងធ្វើការនៅកូរ៉េមានចំនួន7 50,000 នាក់